តោះបងប្អូនឥឡូវយើងតបាទតទៅជាមួយនឹងសំណួររបស់យើងទៀតណាបងប្អូនបាទសំណួរផ្នែកអានបាទទី8តទៅជាមួយសំណួរក្រាបទៀតអីបាទគេនិយាយថា 학생들이 좋아하는 계절을 조사했습니다 បាទអញ្ចឹងមើលថាគេបានស្រង់ស្ថិតិបាទ 조사했습니다 ហ្នឹងគេថាបានស្រង់ស្ថិតិណាបាទពី 좋아하는 계절 រដូវដែលគេចូលចិត្តណាបាទរបស់ 학생들 សិស្សបាទរបស់សិស្សបាទយើងបកប្រែថាក្រោយមកត្រូវអស់គ្នានេះបាទ 좋아하는 ប្រែថាដែលចូលចិត្តណា 계절 បើប្រែថារដូវបាទអញ្ចឹង 좋아하는 계절 ប្រែថារដូវដែលគេចូលចិត្តបាទ다음을 읽고ចូលអានពីខាងក្រោមនេះហើយ 맞는 것 អ្វីដែលត្រឹមត្រូវ 고르십시오 សូមជ្រើសរើសបាទអញ្ចឹងកន្លែងនេះគេនិយាយថា 학생들이 좋아하는 계절 조사 បាទអញ្ចឹង 조사 នេះមានថាការសង់ស្ថិតិណាបាទជាងការសង់ស្ថិតិពីរដូវដែលចូលចិត្តបាទដែលគេចូលចិត្តរបស់សិស្សនេះបាទទៅនៅក្នុងក្រាបនេះបាទយើងមើលផ្នែកពណ៌លឿងគឺច្រើនជាងគេបាទពណ៌លឿងគឺសម្រាប់ខើរដូវស្លឹកឈើជ្រុះបាទគឺមាន50%បាទដែលគេចូលចិត្តហ្នឹងហើយសម្រាប់ភូមិរដូវផ្ការីកជាមួយនឹងយរើមរដូវក្តៅបាទគឺមាន20%មានថាអត្រានៃការចូលចិត្តហ្នឹងគឺវាដូចគ្នាបាទ20%ដូចគ្នាហើយសម្រាប់រដូវខៀវបាទមានថារដូវរងាគឺមានតែ10%ទេដែលគេចូលចិត្តណាបាទចឹងយើងយល់អស់គ្នាយើងមើលរូបភាពហ្នឹងយើងស្គាល់អស់គ្នាណាបាទឥឡូវយើងសង្កេតមកមើលចម្លើយរបស់យើងបន្តិចបាទគេឲ្យយើងជ្រើសរើសអ្វីដែលត្រឹមត្រូវបាទចឹងចម្លើយទី1គេនិយាយថា 학생들이 សិស្សទាំងឡាយនឹង 겨울을 가장 좋아합니다 ហើយ 겨울 រដូវរដូវរងាមែនទេបាទនេះណាបាទរដូវរងាបាទ 겨울 បាទរដូវរងា 가장 좋아합니다 가장 ជាងគេ 좋아합니다 ចូលចិត្តបាទមិនថាចូលចិត្តជាងគេបាទអញ្ចឹងសិស្សហ្នឹងគាត់ចូលចិត្តរដូវរងានេះច្រើនជាងគេត្រូវអត់បាទអត់ត្រឹមត្រូវទេមិនមែនជាចម្លើយណាបាទអញ្ចឹងទី1មិនមែនជាចម្លើយទេទី2 학생들이 가을을 별로 좋아하지 않습니다. 학생들이 សិស្សទាំងឡាយនឹង 가을 បាទរដូវស្លឹកឈើជ្រុះ 별로 បាទមិនសូវ 좋아하지 않습니다. អត់ចូលចិត្តបាទអញ្ចឹង 별로 좋아하지 않습니다 គឺមិនថាមិនសូវចូលចូលចិត្តបាទអញ្ចឹងសិស្សទាំងឡាយអត់សូវចូលចិត្តរដូវស្លឹកឈើជ្រុះទេបាទត្រឹមត្រូវដែរឬទេអត់ទេមែនទេអត់ត្រឹមត្រូវទេព្រោះក្នុងនេះគឺ 가을 រដូវស្លឹកឈើជ្រុះនឹងគឺអត្រានៃការចូលចិត្តនឹងគឺ50%បាត់ហើយពាក់កណ្ដាលគឺមិនថាច្រើនច្រើនបាទវាច្រើនណាបាទចូលចិត្តខ្លាំងគឺសម្រាប់ចម្លើយលេខ2នេះគឺអត់ត្រឹមត្រូវទេហើយយើងលេខមកមើលចម្លើយលេខ3បាទគេនិយាយថា 학생들이 좋아하는 봄과 여름 비율은 같습니다 បាទ 비율 អត្រាណាបាទអញ្ចឹងអត្រានៃរដូវ 여름 បាទរដូវក្តៅនិងរដូវ 봄 ផ្ការីកបាទដែលគេចូលចិត្តរបស់សិស្សហ្នឹងគឺ 같습니다 វាដូចគ្នាបាទដូចគ្នាដែរទេអស់គ្នាដូចគ្នាណាបាទដូចគ្នាបាទយើងមើលមើលដូចគ្នាអត់20% 20%មែនទេបាទអញ្ចឹងកន្លែងនេះគឺត្រឹមគឺត្រឹមត្រូវបាទត្រឹមត្រូវណាបាទអញ្ចឹងចម្លើយ정답 លេខ3បាទបន្តមកទៀតគឺ 이 비율을 보면 បើសិនបើមើលតាមអត្រានេះនេះបាទបើសិនបើមើលតាមអត្រានេះ 학생들이 សិស្សទាំងឡាយនឹង 봄을 가장 좋아합니다. 가장 좋아합니다 ចូលចិត្តជាងគេមែនទេ 봄 រដូវផ្ការីកបាទអញ្ចឹងចូលចិត្តរដូវផ្ការីកខ្លាំងជាងគេបាទអត់ត្រឹមត្រូវទេបាទអញ្ចឹងចម្លើយគឺលេខ3បាទ3번 정답이에요 ចាឥឡូវយើងមើលលេខ9របស់យើងបាទតើទៅជាមួយនឹងក្រាបសសរបាទបែបនេះបាទគេនិយាយថា 외국인 근로자가 받고 싶은 수업에 대한 설명으로 맞는 것은 무엇입니까? 외국인 បែរថាជនបរទេសណា 근로자 កម្មករឬក៏ពលករអញ្ចឹងពលករជនបរទេស 받고 싶은 បាទដែលចង់ទទួល 수업 បាទថ្នាក់រៀន 에 대한 បែរថាអំពីនេះបាទ 설명으로 តាមការបញ្យល់ 맞는 것 បាទអ្វីដែលត្រឹមត្រូវ 무엇입니까 គឺជាអីគេបាទសួរថាតើអ្វីដែលត្រឹមត្រូវជាមួយទៅនឹងការបញ្យល់ឬក៏តាមការបញ្យល់អំពីថ្នាក់រៀនដែលពលករបរទេសនឹងចង់ទទួលបានបាទអានេះគឺជាការសង្ស័យអំពីថ្នាក់រៀនបាទដែលពលករបរទេសនឹងគាត់ចង់ទទួលបានបាទនេះបាទឥឡូវយើងមើលក្នុងប្រភេទនេះវាគេប្រៀបធៀបបាទចំនួន4ថ្នាក់បាទទី1គឺថ្នាក់រៀនភាសាកូរ៉េបាទ 한국어 ភាសាកូរ៉េទី2គឺថ្នាក់រៀនភាសាអង់គ្លេសណា 영어 ទី3គឺ Taekwondo បាទ Taekwondo ថ្នាក់រៀន Taekwondo ទី4គឺ 요리 បាទថ្នាក់រៀនចម្អិនម្ហូបមែនទេបាទចុះឥឡូវយើងមើលអត្រារបស់យើងណាបាទភាសាកូរ៉េវាច្រើនជាងគេហើយបាទបន្តមកទៀតគឺភាសាអង់គ្លេសណាបាទហើយឆលរៀនទី3គឺ 요리 ហើយបន្តមកទៀតគឺ Taekwondo បាទ Taekwondo ចុងក្រោយគេបាទឥឡូវយើងធៀបមើលចម្លើយរបស់យើងគេឲ្យយើងជ្រើសរើសអ្វីដែលត្រឹមត្រូវណាបាទអញ្ចឹងទី1គេនិយាយថា 영어 수업이 បាទថ្នាក់រៀនភាសាអង់គ្លេសបាទថ្នាក់រៀនភាសាអង់គ្លេសនេះវាអង់គ្លេសណា បាទ가장 인기가 많다 បាទគឺមានប្រជាប្រិយភាពខ្លាំងឬក៏គឺមានការពេញនិយមខ្លាំងជាងគេណាបាទ가장 ជាងគេ 인기 인기 ការពេញនិយមណា많다 ច្រើនបាទគឺមានការពេញនិយមខ្លាំងខ្លាំងជាងគេបាទច្រើនជាងគេច្រើនអត់ដល់គ្នាអត់ច្រើនទេមែនទេថ្នាក់ដែលគេពេញនិយមខ្លាំងជាងគេគឺថ្នាក់រៀនភាសាកូរ៉េបាទវាខ្ពស់រហូតដល់60%បាទគឺកន្លែងអត់ត្រឹមត្រូវទេបាទលេខ1មិនមែនជាចម្លើយទេលេខ2 영어 수업을 받고 싶은 사람이 បាទអញ្ចឹង 받고 싶은 사람 បាទអ្នកដែលចង់ទទួលណា 받고 싶은 사람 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 មនុស្សតែកន្លែងនេះសូមបកប្រែថាអ្នកណាបាទ 받고 싶은 ដែលចង់ទទួលណាបាទអ្នកដែលចង់ទទួលថ្នាក់រៀនភាសាអង់គ្លេសបាទអ្នកដែលចង់ទទួលថ្នាក់រៀនភាសាអង់គ្លេស 절반이 넘습니다. បាទ 절반 បាទពាក្យកណ្ដាល 넘습니다 បាទលើសបាទលើសណាបាទចឹងមកថាលើសពីពាក្យកណ្ដាលត្រូវហ៎បាទភាសាអង់គ្លេសឥឡូវយើងមើលមើលលើសពីពាក្យកណ្ដាលអត់អត់ទេមែនទេបាទដល់40%ប៉ុណ្ណឹងបាទនេះក៏មិនមែនជាចម្លើយដែរទី3 태권도 수업보다 បាទជាងថ្នាក់រៀនតៃក្វាន់ដូបាទ 보다 កន្លែងនេះបើប្រែថាជាងអស់គ្នា 수업 수업 ថ្នាក់រៀនបាទជាងជាងជាងថ្នាក់រៀនតៃក្វាន់ដូ 요리 수업이 បាទថ្នាក់រៀនចម្អិនម្ហូប 인기가 더 많습니다 더 កន្លែងនេះទៀតតែជារួមទៅកាលណាមានពាក្យ 더 មានពាក្យ 보다 កន្លែងនេះបាទអានេះគឺទម្រង់ប្រៀបធៀបឯងយើងមើលកាលណាមានពាក្យ 보다 មានពាក្យ 더 បាទអញ្ចឹងអាពេលនេះប្រៀបធៀបអញ្ចឹងកន្លែង 더 កន្លែងនេះมันមកអឺបកប្រែទេបាទយើងបកប្រែពាក្យ 많습니다 មកច្រើនណាបាទច្រើនអញ្ចឹង 인기가 더 많습니다 បាទច្រើនជាងនេះបាទច្រើនជាងអីគេច្រើនជាងបាទថ្នាក់រៀនចម្អិនម្ហូបណាថ្នាក់រៀនចម្អិនម្ហូបហ្នឹងគឺទទួលការពេញនិយមច្រើនជាងថ្នាក់រៀនតៃក្វាន់តៃក្វាន់ដូត្រូវដល់គ្នាបាទថ្នាក់រៀនចម្អិនម្ហូបនេះគឺវាទទួលការពេញនិយមបាទទទួលការពេញនិយមជាងថ្នាក់រៀនតៃក្វាន់តៃក្វាន់ដូត្រូវអត់បាទត្រឹមត្រូវបាទចម្លើយលេខ3ចាឥឡូវមើលទី4គេនិយាយថា 한국어 수업을 받고 싶어 하는 사람의 비율이 បាទមកថាអត្រារបស់អ្នក 사람 ហ្នឹងអ្នកណាមនុស្សបើកន្លែងនេះយើងបកប្រែថាអ្នកទៅណាអត្រារបស់អ្នកដែលចង់ទទួលបានថ្នាក់រៀនភាសាកូរ៉េ 가장 적습니다 បាទគឺវាតិចជាងគេបាទត្រឹមត្រូវដែរអត់បាទអត់ត្រឹមត្រូវទេបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺលេខ3អ្នកនរគ្នាណាបាទ